សួស្តីបងប្អូនគ្នាជួបគ្នាសាជាថ្មីទៀតហើយជាមួយនឹង Channel Razer Gaming ថ្ងៃនេះអត់សូវជាមានអីប្លែកទេប៉ុន្តែខ្ញុំចង់បង្ហាញពីរបៀបនៃការដូរ PK នៅក្នុងក្រុងដើម្បីវាយគេណាហើយអ្នកទាំងអស់គ្នាដែលឃើញនៅបិជិញពីដើមដំណឹងណាដើមខ្លាំង Hero ដែលខ្ញុំដើរហ្នឹងតែតែមាន Hero ខ្លះគាត់កំបាញ់គ្នាហើយមាន Hero មួយទៀតដែលឆាំង PK បិសាចដើរវាយគេវាយឯងកើតណាហើយខ្ញុំតបចេះដែរទេហើយខ្ញុំចេះចេះមកពីនេះ Hero ឈ្មោះនេះ Wuzu នេះគាត់អ្នកប្រាប់ហើយក្នុងការធ្វើស្រួលទេនិយាយទៅបើយើងអត់ចេះដូចខ្ញុំអញ្ចឹងអត់ដឹងអីសោះហើយនៅក្នុងការធ្វើនេះគឺយើងត្រូវចំណាយ goal មកអស់មួយ goal ក្នុងការធ្វើណាហើយឥឡូវយើងចាំមើលខ្ញុំធ្វើឲ្យមើលហើយតម្រូវឲ្យមាន Hero 2ដើម្បីធ្វើការកម្បាញ់គ្នាចាំភ្លេចខ្ញុំឆាតឲ្យគាត់មកតិចសិនចាំតិចណាដោយសារខ្ញុំពងឆាតឲ្យគាត់មកដែរដោយសារយើងត្រូវការ Hero 2ដើម្បីធ្វើការកម្បាញ់គ្នាណាបងមករយៈនេះខ្ញុំដាក់ Hero Auto ហើយចោលក៏អត់សូវជាបានសុភៅដែរព្រោះដោយសារមានអ្នកដាក់ Hero Auto ច្រើនដល់ពេលចឹងរលូវអត់បានអ្នកកាត់មកហើយអូខេនេះអ្នកប្រៀបខ្ញុំហើយឥឡូវចាំខ្ញុំទៅកន្លែងកម្បាញ់អ្នកគ្នាថ្ងៃមិញខ្ញុំព្យាយាមតាមសួរគាត់ហើយគាត់អ្នកប្រាប់ខ្ញុំទេពីមុនមកខ្ញុំអត់ដែរចេះដូរ PK ហ្នឹងទេនេះយើងមកកន្លែងនឹងរួចយើងកំបាញ់គ្នាខ្ញុំដាក់កានអាវុធចូលមួយសិនរួចមកកន្លែងនឹងយើងកំបាញ់គ្នាមួយគាត់មកគាត់នៅឃើញគាត់សັບកំបាញ់រួចយើងចូលកន្លែងនេះហើយយើងយកទី2ទី1យើងចូលដល់ខាងនឹងរួចហើយយើងចេញមកវិញពេលយើងចេញមកវិញមកការកម្បាញ់នៅតែជាប់ដដែលទេប៉ុន្តែគ្រាន់តែយើងអាចវាយអ្នកផ្សេងបាននេះយើងអាចដូរ PK មក PK បីសាចចឹងមកណាហើយយើងចាប់ដើមវាយគេឥឡូវយើងទៅសាករបងបងនេះតើយើងធ្វើហើយយើងអាចវាយគេបានអត់ណាអូខេឆាតមួយគាត់ទៅសិនអូខេរត់ទៅហើយចាំមើលតើយើងអាចវាយគេកើតអត់ណាវាគ្រាន់តែជាការសាកល្បងទេប៉ុន្តែមានន័យថាមានអ្នកធ្លាប់ធ្វើបានជោគជ័យអញ្ចឹងណាហើយគាត់ធ្វើហើយខ្ញុំសួរគាត់ដែរទេមានខ្លះលេងខូចអញ្ចឹងណាដោយសារមានអ្នកកំបាញ់មានអ្នកមកធ្វើអញ្ចឹងហើយដល់វាយគេងាប់ហ្នឹងជារហូតមកអូខេដល់កន្លែងហើយចាំយើងមើលហេរ៉ូណាដែលគាត់វាយគេអត់មាន Hero ណាគាត់ផាត់ទី3គ្នាទេយើងចាំមើលសិនណាឃើញទេនេះឃើញទេឃើញចៅគាត់ចូលទេឃើញទេអូឃើញទេអូដាក់ទៀតនេះឃើញចូលទេឃើញចូលទេអូខេអានឹងមានតែប៉ុណ្្នឹងទេនិយាយទៅហើយរបៀបនៃការដូរឃើញទេប៉ុន្តែសូមប្រាប់តិចណាកុំព្យាយាមធ្វើដោយសារចុងកាលគេជេរដែរស្អាយើងមកគោគេពង្វៃគ្នាអញ្ចឹងណាអូអញ្ញេះ SM រត់មួយហើយទៅដល់ក្បាលខ្ញុំទេដោយសារខ្លាចខ្ញុំគោអញ្ញេះសាមងអរតិចគេជេរយ៉ាងម៉េចអូខេអឺមកបីដាច់យើងបាញ់ SM មិនចាញ់អានេះ SM បើរត់ឲ្យខ្ញុំរត់ឲ្យហើយយើងធ្វើចឹងមកកុំឲ្យរត់រួចឃើញហ៎យកគេជេរយើងប្រាប់គេលេងបាសអាហ្នឹងតែយើងញ៉ៃគេជេរអាហ្នឹងដាក់ជាប់មកជាប់ហើយនេះហេតើណារួយនេះអេអូខេអ្នកនរមានតែប៉ុណ្្នឹងឯងចំពោះវីដេអូហ្នឹងណាហ
hay đây nhầm pháp nhân công chi em thua tam nhom bây giờ kê ở kê chi mày hoặc đắng nghe là tôi khó trâu tôi khó trâu luôn ai nữa thế nhé. Ok, con mình tập nâng thế. Bye bye. Oh, mình mở rương tiết. Mở rương tiết tiết tông tần nâng ở này, nè tông hình bà sân chè trong chết tiết tông tần nâng chết cá chết nè bốc thị phò như rư có con bởi ấy ná. Nè tông hình ai chôn mơ nào chẳng này là bọc trong bàn, nè chẳng này là nhóm. Trong biên thơ con bởi thì sẽ chỉ là môn, thì sẽ bốc bạc chất. Nè, thôi thì phò này ở trên nhà đó, nâng cái dương ai phở ban. Mình video cho anh để tổng trễ chứ nè. Hãy nè tổng thì ai chôn mà mực trong channel bọc trong bàn. Hãy chú em xong chui subscribe nó channel bọc trong phòng. Chú ý xìa chú ý like nó page nó bọc trong phòng. Page nó bọc trong chú mô ra giờ cả mình. Ní ở con mình tập nâng thế hay chuyến phố sắc bài được nè. Nhóm là bê dễ mến tên thì record chào chào với trong click luôn ai mà. Ok, xong reply đi ngồi sân. Oh, có thể có ai thơ bà này. chị tôi tao nhóm tay đã mơ comment trả đã mê nè comment một nhóm tay reply thì nhóm tay chị em reply về bàn đơn lớn nè cầm mọi thà dường phao video hay dường reply kế nè. Ok, mình tập bản năng thế, con, bye bye.